ឡាជីជីប៉ាជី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 មុននឹងនិយាយត្រូវអាចេះថ្លឹងថ្លាញ់ក្រែងលោកកន្ទុយវាវាន់កឯងបើចេះស្ទើរតែកំធ្វើខ្លាំងខ្លាំងខ្សោយមុនក្រោយប្រុសប្រុសគង់តែចាញ់តែបើប្រុសប្រុសកំពុងតែស្រឡាញ់ទោះជារន្ទះបាញ់បាក់ក៏នៅតែស្រឡាញ់ដែរត្រកូលសោទៀតមានយាតសោពូចមុខមាត់មនុស្សខូចព្រៀងកំឡៅណើចាក់ស្រីពីវៀងគ្មានកិត្តការរាក់ជ្រៅមនុស្សចិត្តកំឡៅគ្មានមេបាបដៅសងចិត្តរឿងមេបាទុកវាមួយឡែកថ្ងៃនេះថ្ងៃស្អែកប្រកាន់ភ្ជាប់ឲ្យតែយើងទាំងពីរនាក់ស្រឡាញ់គ្នាជាគូគប់ប្រពៃណីអត់ក៏បានណាតែយើងត្រូវការប្រពៃណីត្រឹមត្រូវបងដឹងបងដឹងថាស្ត្រីគ្រប់រូបអ្នកណាម្នាក់ក៏ត្រូវការអភិភិភាដែរអ្វីត្បិតតែអភិភិភាសង្គមនឹងប្រពៃណីទទួលស្គាល់ក៏ប៉ុន្មានក៏ប៉ុន្តែលក្ខណៈអភិភិភាថលើយោបល់ស្របគ្នាទាំងសងខាងគ្រួសារទាំងសងខាងស្វាមីខ្លួនទាំងពីរតែងតែកលើកឃើញប្រយោជន៍គ្នាទៅវិញទៅមកមនុស្សមានប្រស័យតាក់ទងគ្នាចាប់តាំងពីថ្ងៃកើតរហូតទៅទល់នឹងថ្ងៃស្លាប់លំនឹងដល់កក់ក្តៅសម្រាប់បឋមបីគឺនៅលើមាតាបិតាគ្មានជនណាម្នាក់ស្រឡាញ់ខ្លួនយើងជាងមាតាបិតាយើងឡើយបន្ទាប់មកជនទី2គឺប្តីប្រពន្ធយើងនេះឯងយ៉ាងណាមិញឲ្យតែអូនព្រមធ្វើភារកិច្ចស្របច្បាប់របស់បងនិងចាំបម្រើការសបាយរបស់បងទាំងយប់ទាំងថ្ងៃបងសូមសេចក្តីប្រណិធានចំពោះមុខសង្គមនិងប្រពៃណីបើណាក្បងបងក្បត់អូនសូមឲ្យភ្នំភ្លើងផ្ទុះផ្ទុះតែភ្នំភ្លើងទៅរន្ទះបាញ់បាញ់តែរន្ទះទៅបងនៅតែស្មោះត្រង់នឹងអូនជានិច្ចមែនគេថាស្នេហាមានទំហំធំធេងណាស់ធំជាងសេចក្តីស្លាប់ជ្រៅក្រៃណាចឹងទៅជាមហាសាគរអាចបង្កភាពបបោភ្ជុះសង្គ្រាមវិនាសកម្មពិភពលោករលាប់ចាស់តែគង់ធ្លាក់ធ្លាក់ចូលនរោអវិជ័យដែរមិនគួរណាព្រះរាជសម្បត្តិគេប្រមាថយើងបែបនេះទេគេថាមនុស្សអាក្រក់គូនល្អសគូនឹងខ្មៅដំបៅគូនៅរឿយរងព្រះអាទិត្យនិងព្រះច័ន្ទនៅភពផ្សេងគ្នាមែនតែពីនេះអត់មួយណាក៏មិនបានដែរគេថាមនុស្សប្រុសបើគ្មានសង្សារប្រៀបដូចជាដួងតារាអពរិស្មីមនុស្សស្រីបើគ្មានប្តីមិនខុសពីមេក្របីកំបុតកន្ទុយនោះទេគេថាស្នេហាស្នេហ៍ស្នេហ័យស្នេហ៍ត្រូវកំភ្លៀងមួយដៃស្នេហ៍បែក7ពេកស្អាតណាស់នាងស្អាតណាស់មើលចុះសាច់សឡើងទៅលុកលុកដូចនំបាច់ដុកជាលក់ស្កសអាយរូបរាងនាងល្អដូចកំពេញពួយកំពុងបោះត្រួយឡើងកត្រែតត្រែតមើលពីមុខស្អាតមួយយ៉ាងមើលពីខាងស្អាតមួយបែបបើបងឈោអែបទៅពីក្រោយតិចបងថាឆ្ងាញ់ឆ្ងាញ់ហើយឯងក៏មើលងាយស្រីស្រីវិញណាស្រីស្រីគឺជាមេដាពិភពលោកមែនហើយស្រីស្រីគឺជាមេដានៃពិភពលោកតើបើគ្មានប្រុសប្រុសយកតើបានលោកមកវិញណាសូមមើលពីមុខសូមមើលពីក្រោយសូមមើលពីឆ្វេងសូមមើលពីស្ដាំសូមមើលពីដៃសូមមើលពីជើងក្រែងប៉ះស្រីកាយក្រមួនជើងត្រូវរន្ទះបាញ់ស្លាប់ប្តីអាមនុស្សថប់ទៀតម៉ែអូននិយាយត្រូវ